ខ្ញុំសូមបញ្ជាក់ថាដំណើរមិត្តភូមិនិវត្តថ្ងៃ9វិច្ឆិកាខាងមុខនេះគឺអត់មានអ្វីប្រែប្រួលទេគឺនឹងធ្វើជាក់ស្ដែងតទៅបានយ៉ាងពិតប្រាកដ 100% ហើយក៏សូមបញ្ជាក់ម្ដងទៀតថាខ្ញុំនឹងបបួលបងប្អូនមួយចំនួនថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិវិលត្រឡប់ទៅប្រទេសកម្ពុជាយើងវិញគឺដើម្បីអ្វីបងប្អូនខ្លះបានថាទៅដណ្ដើមយកលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវទៅដណ្ដើមយកសិទ្ធិសេរីភាពរបស់យើងត្រឹមត្រូវដណ្ដើមយកអំណាចជូនប្រជារាស្ត្រត្រឹមត្រូវដណ្ដើមយកជ័យជំនះពីជនផ្ដាច់ការត្រឹមត្រូវប៉ុន្តែអ្វីដែលសំខាន់ជាងនេះបំផុតដណ្ដើមយកប្រទេសជាតិរបស់យើងជូនប្រជារាស្ត្រខ្មែរវិញនេះជាឱកាសចុងក្រោយបងប្អូនខ្ញុំមិនឲ្យឱកាសនឹងរបូតពីដៃខ្ញុំឲ្យប្រជារាស្ត្រវេទនាឲ្យជាតិយើងរលាយបងប្អូនឱកាសនឹងគឺទៅដណ្ដើមប្រទេសកម្ពុជាមកវិញឲ្យតរទៅបានប្រគល់សងប្រជារាស្ត្រខ្មែរវិញឲ្យតរទៅបានពីពួកប្រជារាស្ត្រខ្មែរជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់ទៅខ្ញុំអាចបញ្ជាក់បាន 100% គឺអត់ទៅចោលចោលជាមួយហ៊ុនសែននេះអ្នកបាទរកតើនេះបងប្អូនហ៊ុនសែនភ័យខ្លួនកម្លាំងប្រជារាស្ត្រច្រើនក៏សុំចោលចោលអត់តែខាត់ហ៊ុនសែនជាជនខ្វាត់ជាតិខ្ញុំមិនអាចធ្វើការជាមួយជនខ្វាត់ជាតិបានទេ